សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីហើយតែស្រឡាញ់អនាគតស្វាមីអុកសុគន្ធកញ្ញាតាមនាងទៅដល់ជប៉ុនកាលពីប្រហែលថ្ងៃមុននេះតារាចម្រៀងអុកសុគន្ធកញ្ញានិងក្រុមការងារបានចាក់ចេញពីមាតុភូមិកំណើតហោះឆ្ពោះទៅសម្ដែងនៅប្រទេសជប៉ុនដែលមានអ្នកនាងកែវចន្ទនិមលរួមទាំងលោកឈុនសុវណ្ណរាជផងដែរប៉ុន្តែអ្វីដែលគ្រប់គ្នានឹកស្មានមិនដល់ទៅដល់ក្រៅប្រទេសលើកនេះសូម្បីតែអនាគតស្វាមីរបស់កញ្ញាដែលមានមហាជនស្គាល់ថាជាអគ្គនាយករងរបស់ស្ថានីយ៍ទូរទស្សន៍ហងមាសគឺលោកអឹងសុកលីក៏តាមទៅមើលថែនាងដល់ជប៉ុនដែរទង្វើនេះអាចបង្ហាញច្បាស់លាស់ទំនាក់ទំនងស្នេហារបស់អ្នកទាំងពីរពិតជាផ្អែមល្ហែមនឹងគ្នាខ្លាំងណាស់ហើយគ្រាន់តែឃើញក៏គួរឲ្យច្រណែនដែរគួររំលឹកដែរថាមួយរយៈពេលចុងក្រោយនេះរូបភាពស្នេហាកំឡោះក្រមុំទាំងពីរកាន់តែបើកចំហខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃក្នុងនោះក៏មានដំណឹងជាច្រើនបានលេចឮតតគ្នាថាអាពាហ៍ពិពាហ៍ពួកគេអាចនឹងប្រារព្ធឡើងនៅចុងឆ្នាំនេះទៀតផងចាពួកគាត់ទាំងពីរពិតជាមានភាពផ្អែមល្ហែមនឹងគ្នាពិតមែនចានៅមួយរយៈពេលចុងក្រោយនេះគឺមើលទៅគាត់ទៅណាមកណាជាមួយគ្នាច្រើននឹងបង្ហាញនៅលើបណ្ដាញសង្គមក៏ជាច្រើនផងដែរចា៎ហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបពិន្ទុដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា